Ok សួស្តីអ្នកនរគ្នាសូមស្វាគមន៍ការចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំចឹងថ្ងៃនេះខ្ញុំធ្វើវីដេអូមួយមកបង្ហាញអ្នកនរគ្នាទាក់ទងនឹងការចំណុចខុសគ្នារវាង clear history chat ក៏ដូចជាការ delete chat អូខេចឹងខ្ញុំសូមបង្ហាញទី1តែម្ដងគឺទាក់ទងនឹងការ clear history chat ទាក់ទងការ clear history chat នេះគឺយើងនៅពេលដែលយើងចូលមក chat ភ្លាមយើងចង់ clear chat ណាមួយអញ្ចឹងយើងចុចលើ chat ហ្នឹងមកតោះមកទីអ្នកនរគ្នាចូលកន្លែងសញ្ញា3ត្រីនេះអ្នកគ្នាអាច clear history មានថា clear history គឺ clear រាល់អ្វីដែលបាន chat ទៅគ្នាទៅវិញទៅមកវាអត់ដូចជាការ delete chat ទេ delete chat គឺវាបាត់បណ្ដោយអូខេអញ្ចឹងខ្ញុំសូមបង្ហាញ clear history យើងចុច clear មកនៅពេលដែល clear history វាឲ្យយើងរើសកន្លែងនេះតា also clear history from ton អូខេអញ្ចឹងលើ clear history ទាំងអស់មក from ton ហ្នឹងរាល់អ្វីដែលយើង chat ទៅគេហ្នឹងគឺវាបាត់ទាំងអស់អូខេអញ្ចឹងអូខេអញ្ចឹងវាឲ្យយើង undo វាឲ្យ load នាទីប៉ុន្តែបើសិនបើយើងអត់ undo ទេគឺវាបាត់អញ្ចឹងនៅពេលដែលយើង clear history ហើយថននៅកន្លែងនេះអត់បានបាត់ទេគឺនៅដដែលអូខេចំណែកវាខុសពីការ delete chat អូខេអញ្ចឹងខ្ញុំសូមបង្ហាញការ delete chat ដល់នៅពេលដែលយើងចុចអញ្ចឹងហើយយើងចង់ delete chat កន្លែងមិញត្រូវបានបាត់យើងចុច delete មកនៅពេលដែលយើងចុចនេះកន្លែងនេះវាដាក់ថា delete chat អូខេអញ្ចឹងយើងចុច delete chat វាឲ្យយើងរើសដែររើសដូចគ្នារើស also delete from for ton អូខេអញ្ចឹងថាវាសួរថា are you so you want to delete the chat with ton ហ្នឹងអូខេអញ្ចឹងយើងធ្វើកន្លែងហ្នឹងមកតទៅនេះអ្នកទាំងអស់គ្នាចុច delete chat មកប៉ុន្តែនៅពេលដែលអ្នក delete ឃើញអត់វា load អញ្ចឹង load ឲ្យយើង undo ដូចគ្នាប៉ុន្តែបើសិនបើយើងអាចបាន undo គឺ chat របស់យើងកន្លែងនេះគឺត្រូវបានបាត់ហើយបាត់ទាំងស្រុងអញ្ចឹងអូខេអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាអត់ចង់បាត់ chat នៅលើនឹងទេអ្នកទាំងអស់គ្នាអាចគ្រាន់តែចុច clear history មកគឺវាដូចជាយើង delete chat ដែរវាគ្រាន់តែការ delete វាបាត់ទាំងបែរគេថា profile លើហ្នឹងប៉ុន្តែ clear history វានៅ profile លើហ្នឹងដដែលអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ទាក់ទងនឹងការ delete chat និងការ clear history chat អូខេជាចុងក្រោយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយចុច share ចុច subscribe ទាំងអស់គ្នាហើយបើសិនជាមានចម្ងល់ត្រង់ណាអាច comment ក្រោមវីដេអូអរគុណរាល់ការតាមដានវីដេអូតាមពីដើមរហូតដល់ចប់បាយបាយ